الحمد لله الذي أنزل على عبده الكتاب ولم يجعل له عوجا قيما لينذر بأسا شديدا من لدنه ويبشر المؤمنين الذين يعملون الصالحات أن لهم أجرا حسنا ماكثين فيه أبدا وينذر الذين قالوا اتخذ الله ولدا ما لهم من علم ولا لآبائهم كبرت كلمة تخرج من أفواههم إن يقولون إلا كذبا فلعلك باخع نفسك على آثارهم إن لم يؤمنوا بهذا الحديث أسفا إنا جعلنا ما على الأرض زينة لها لنبلوهم أيهم أحسن عملا وإنا لجاعلون ما عليها صعيدا جرزا أم حسبت أن أصحاب الكهف والرقيم كانوا من آياتنا عجبا إذ أوى الفتية إلى الكهف فقال لا إله إلا الله محمد رسول الله لا إله إلا الله محمد رسول الله Bismillahirrahmanirrahim. Alhamdulillahirabbil alamin wassalatu wassalamu ala asrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi wabarakatuh. Waalaikumsalam. Som korop nang chumrib su bong bon tosnik chun tang oh dal komba dal kompong tam dan ka phsai to robo angkophiep poramin Islam Kampuchea phsai cheng pi rikithni Phnom Penh. Som swakum chi thmey mok kan kamvithi khnyom chi Islam dal kamvithi ni dae jeung nung leuk yok neu pratinabot samkhan samkhan peak pon te nung kbuon chbab sasana Islam chumneh dang tu teu leuk pi ni kamvithi robo jeung ko pdol okas oy preimet chou ruom chi samnuor teak tong te nung pratinabot ni hoy vie khmun robo jeung nung pchiyem bok srai dal lai kamvithi khnyom chi Islam neu ritrei ni jeung nung leuk yok neu pratinabot muoy peak pon te nung thatta ហេតុអ្វីបានជាអ្នកអ៊ីស្លាមត្រូវមានជំនឿលើអល់ឡោះនិងលក្ខណៈរបស់ទ្រង់ដោយកម្មវិធីរបស់យើងផងដែរក៏បានអញ្ជើញវាគ្មិនពីររូបចូលរួមក្នុងកម្មវិធីនេះដោយវាគ្មិនទី1គឺឧស្តាសអាប៊ូបាករមូហាំម៉ាត់លោកបានបញ្ចប់ការសិក្សាផ្នែកសាសនាវិទ្យានៅសាកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណាហ៍នៃព្រះរាជាណាចក្ររ៉ាប៊ីសាអូឌីតហើយវាគ្មិនទី2របស់យើងគឺឧស្តាសរុំលីមូហាំម៉ាត់ លោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណាហ៍នៃព្រះរាជាណាចក្ររ៉ាប៊ីសាអូឌីតផ្នែកសាសនាវិទ្យាឬក៏អូសូលូឌីននេះហើយដល់ដើម្បីកុំឲ្យខាតពេលវេលាយូរយើងងាកទៅជួបប្រធានអស់គ្នាអស្សឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាវ៉ាបារកាតុសសឡាមូអាឡៃគុំចាអរគុណដែលបានចូលរួមកម្មវិធីរបស់យើងហើយអ៊ូស្តាសបានអញ្ជើញមកពីខេត្តសៀមរាបហើយតាមរយៈកម្មវិធីរបស់យើងក៏បានអរគុណអ៊ូស្តាសអរគុណ
ងហើយអូស្តាសបានអញ្ជើញមកពីខេត្តបាត់ដំបងឆ្ងាយណាស់អូស្តាសឆ្ងាយតិចណោអឺខានជួបអូស្តាសយូរហើយខានជួបនេះយូរមែនអូស្តាសហើយដោយអូស្តាសបានដឹងថានៅរីត្រីនេះយើងនឹងជជែកគ្នាអំពីប្រធានបទមួយតាក់ទងទៅនឹងជំនឿរបស់អល់ឡោះហើយលក្ខណៈរបស់ទ្រង់អញ្ចឹងអូស្តាសដើម្បីជិះកិច្ចចាប់ផ្ដើមតើខ្ញុំចង់សូមឲ្យអូស្តាសរំលឹកមុនតាក់ទងទៅនឹងប្រធានបទនេះអូស្តាសខ្ញុំចង់ឲ្យអូស្តាសលើកដោយសង្ខេបពាក់ព័ន្ធទៅនឹងតៅហេតដែលជាគោលជំនឿគ្រឹះរបស់អ្នកអ៊ីស្លាមអូស្តាសសូមជឿសិនបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមអលហាំឌូលីលឡាហ៍រ៉ប៊ីលអាឡាមីនវស្សាឡាតវស្សាឡាមអាឡាអាស្រាហ្វលអំបៀអ៊ីវលមូរសាលីន نبينا محمد وعلى آله وصحبه أجمعين
Rabbi syrah li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Assalamualaikum warahmatullahi wabarakatuh. Syukur telah menakun jumpa Allah Subhanahu wa taala dal je mecah របស់ pipok lok teng lai ning je mecah របស់ jeung teng okhnia hai salawat ning salam le nabi jeung Muhammad sallallahu alaihi wasallam dal je rasul dal je neak nom sa dal Allah je mecah ban banchun mok kan manuh lok hai mantom mot tit ko som okun dal onani dal ban dal kittayuh dal rup khom ban dambei chou mok kan sit yo ni IIC dambei chai romleik neu bat bat pisaot ko doy che chnaeh dang teatong ning sasana islam patik patuoch teatong ning samnu dal ani su mok ban mai ni keu ta tauhid ta doy mdeich teu dal hau ta tauhid tam pen teu tauhid dal chen pi pia ta thveu avai oy neu ta muoy che pisa arab đại prai chỉ biết sao khăm ai mất tha cứ thua với ở nơi tại mùi ban nay thai dương bận sập Allah chỉ mình cha đại chỉ mình cha rồi bao dương đại chỉ prai bao dương cứ ở đâu miền nẹp xế mọc lì lòng nơi chỉ mùi quạt thì ở đâu miền nẹp xế nơi lì lòng chỉ mùi quạt thì đại chúng nói trong đấy cứ việc đâu tới những iman rồi bao dương đại dương tha iman chỉ mùi nước Allah rồi có miền chủng nữ chỉ mùi nước Allah chỉ mình cha ban nay tha prosan ba jeung mun mien tauhid te iman robos jeung ni ko ot mien dai ba na iman keu ve tau ba na toal ta jeung mien tauhid dai teu jeung iman dai ve mien tumne tumnong khnie sat mot chumnoch muoy tiet dambei oy jeung khlai che neak dai mien iman rue ko khlai che neak dai mien tauhid keu jeung trou pdaot te leu praka 4 samkhan praka 4 samkhan chumnoch ti 1 គឺយើងមានជំនឿឬក៏បន្សុតអល់ឡោះជាម្ចាស់តកតូននឹងវត្តមានរបស់ទ្រង់ឬក៏យ៉ាងហៅថាអត្តភាពបានន័យថាវុយុតតែយើងថាវុយុតបានន័យថាយើងជឿថាពិតជាមានព្រះមួយពិតជាមានម្ចាស់មួយដែលខ្លាំងពូកែលើអ្វីអ្វីទាំងអស់អាចបង្កើតអាចធ្វើអ្វីបានទាំងអស់ណាបន្តមកទៀតទី2គឺយើងជឿដែលភាសាអារ៉ាប់យើងជឿថារូប៊ូបៀយើងហៅថារូប៊ូបៀអញ្ចឹងរូប៊ូបៀនេះបានន័យថាយើងជឿថាគាត់មានអល់ឡោះម្ចាស់មួយហើយតោះមកយើងជឿថាគាត់ជាអ្នកដែលបង្កើតជាអ្នកដែលប្រទៀននៅលៀបសការៈជាអ្នកដែលត្រោតត្រង់រាល់អ្វីអ្វីទាំងបានន័យថាពិភពលោកទាំងឡាយនេះប្រសិនបើគ្មានការត្រោតត្រង់ពីត្រង់ទេបានន័យថាมันអាចមានស្ថិរភាពទេមិនអាចមានស្ថិរភាពទេរូបវិយតោះមកទៀតការកំណត់អ្វីអ្វីទាំងអស់គឺអល់ឡោះជាម្ចាស់តែមួយអង្គគត់ដែលគ្មានអ្នកចូលរួមទេតោះមកទី3ទី3ដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាអ៊ូលូហ៊ីយ៉ាក្នុងភាសាអារ៉ាប់ដែលអ៊ូលូហ៊ីយ៉ាបានន័យថាគឺតកតងនឹងការងាររបស់យើងម្ដងមិនយើងជឿថាគាត់ជាអ្នកបង្កើតគាត់ជាអ្នកប្រទៀនរលអ្វីអ្វីទាំងអស់ជាអ្នកកំណត់ជាអ្នកសម្រេចរលអ្វីអ្វីទាំងអស់តោះមកនៅពេលដែលយើងដឹងថាគាត់ជាម្ចាស់ហើយយើងត្រូវថ្វាយខ្លួនរបស់យើងទៅចំពោះទ្រង់គោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ដោយមិនមានអ្នកផ្សេងចូលរួមបានន័យថាមិនមានគិតថាមានអ្នកផ្សេងអាចស្មើនឹងទ្រង់ឬក៏ប្រហែលទ្រង់ឬក៏អាចចូលរួមជាដៃគូជាមួយទ្រង់ហើយនេះគេហៅថាអូលូហ៊ីយ៉ាបន្តមកទៀតនៅចំណុចទី4គឺយើងហៅថានៅក្នុងភាសាអារ៉ាប់យើងហៅថាអស្មាវ៉ាស៊ីហ្វាតអស្មាវ៉ាស៊ីហ្វាតបានន័យថាយើងជឿថាអល់ឡោះជាម្ចាស់យើងនេះគឺមានព្រះនាមដ៏មហាថ្លៃថ្លាបន្តមកទៀតមានលក្ខណៈសម្បត្តិដ៏មហាខ្ពង់ខ្ពស់ដែលគ្មាននរណាម្នាក់អាចប្រៀបប្រដូចបានឡើយនេះគឺយើងនិយាយថាជាលក្ខណៈសង្ខេបយើងធ្វើដូចនេះដែលជាអត្តន័យទូទៅនៃពាក្យថាតោហេតអរគុណអ៊ុស្តាតតតងទៅនឹងការបកស្រាយដោយសង្ខេបពាក់ព័ន្ធទៅនឹងតោហេតរបស់អល់ឡោះហើយដោយស្ទើរបានលើកឡើងអញ្ចឹងក្នុងនាមយើងជាអ្នកអ៊ីស្លាមយើងត្រូវមានជំនឿដោយផ្ដោតសំខាន់ទៅលើ4ដែលអ៊ុស្តាតបានលើកឡើងតតតងនឹងជំនឿលើអល់ឡោះ
ហើយទី2គឺការជឿលើអល់ឡោះបង្កើតនឹងប្រទានទៅដល់ពិភពលោកទាំងមូលនឹងហើយទី3តកតងទៅនឹងក្នុងនាមយើងជាអ៊ីស្លាមត្រូវគោរពជឿទៅលើអល់ឡោះអញ្ចឹងហើយទី4គឺយើងត្រូវជឿទៅលើព្រះនាមឬក៏លក្ខណៈរបស់ទ្រង់អូស្តាសខ្ញុំចង់ដឹងពីខាងអូស្តាសអភិបាលវិញតកតងទៅនឹងតើហេតុដែលអូស្តាសមានអ្វីលើកឡើងជុំវិញតើហេតុទាំងអស់ហ្នឹង الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته إلى جل سوم أكون يبوها لولاني ده بان بدل كا كيوم نبي من تايم نأوي لتورا لي من لغلا من مين ده دون تنين គោល ជំនឿ តៅហ៊ីត ក៏ដូចជា សារៈ សំខាន់ នៃ គោល ជំនឿ របស់ តៅហ៊ីត យ៉ាង ដោយសារ យើង អ្នក គ្នា កំពុង តែ និយាយ អំពី គោល ជំនឿ តៅហ៊ីត ដូច្នេះ លិន ក៏ សូម ចូល រួម តាក់ទង ទៅនឹង អាហមីយ៉ា សារៈ សំខាន់ នៃ គោល ជំនឿ តៅហ៊ីត គឺ យើង នឹង យើង ទាំង អស់ គ្នា បាន ដឹង បាន ជ្រាប ហើយ ថា អល់ឡោះ សុបហានាហ៊ូ វ៉តាអាឡា បង្កើត មនុស្ស លោក ហើយ នឹង ជិននោះ មាន អាចរិ តៅហ៊ីត គឺ ដើម្បី បុព្វហេតុ នៃ តៅហ៊ីត ដោយជា អល់ឡោះ Subhanahu wa ta'ala បាន បញ្ជាក់ នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា wa ma khalaqtul jinna wal ins illa liya'budun មាន ន័យ ថា យើង មិន បាន បង្កើត មនុស្ស លោក ហើយ នឹង jin លើក ឡើង តែ ដើម្បី ឲ្យ ពួក គេ គោរព មក ចំពោះ យើង អញ្ចឹង ទាំង អស់ នេះ បង្ហាញ អំពី គោល បំណង នៃ ការ បង្កើត មនុស្ស លោក ហើយ នឹង jin នេះ ដើម្បី ឲ្យ ពួក គេ liyuwahidullah ដើម្បី ទទួល ស្គាល់ អល់ឡោះ Subhanahu wa ta'ala ម្ចាស់ តែ មួយ គត់ ដែល យើង ហៅ ថា គោល ជំនឿ tauhid ឬ ទូ រំលី បាន លើក ឡើង បាន មិញ យ៉ា អញ្ចឹង យើងទាំងអស់គ្នាបានជ្រាបហើយថាគោលជំនឿតៅហ៊ីតនេះវាគឺជាគោលជំនឿមួយដែលបណ្ដានាប៊ីពីមុនមកតាំងពីនាប៊ីអាដាមអាឡៃហិសសាឡាមគឺពួកគេមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាម្ចាស់តែមួយគត់ណាស់យ៉ាដូចជាអ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអាន់ហូក៏បាននិយាយថា كان بين آدم ونوح عشرة قرون كلهم على التوحيد على الإسلام. جنب خنوم أم لونج بيل ابن عباس كمان لقلاها خنوم أم لونج بيل نوجن الله بيل سماي نبي آدم رحمه الله نبي نوح عليه السلام رجع بيل نبسة وات عشرة قرون نبسة وات هي مروشنا. مروشنا. كلهم على التوحيد. منو تقول كيس تحت نقول كون جبل التوحيد ده تطوس قال الله سبحانه وتعالى ما جهت ميكون. ក្នុង កំឡុង ពេល 10 តកូរុន 10 សតវត្ស ពួក គេ ស្ថិត នៅ លើ គោល ជំនឿ តៅហ៊ីត តែ មួយ គត់ ណា ក៏ ប៉ុន្តែ នៅ ពេល ដែល អំពើ ជារិក បាន កើត ឡើង ដោយ សារ តែ ពួក នៅ ក្នុង ចំនួន សម័យ នាប៊ី នូហ អាឡៃហិស សាឡាម ប្រកាស ជារិក បាន កើត ឡើង ដោយ សារ តែ ពួក គេ អល់ហូលូ ហ្វី សាលីហ៊ីន ដោយ សារ តែ ការ ស្រឡាញ់ ជ្រុល និង គោរព និង លើក តម្កើង ជ្រុល ទៅ ចំពោះ ពុព្វ បរះ របស់ គេ អញ្ចឹង ទូ រំលឹក អញ្ចឹង វា គឺ ជា មូល ហេតុ មួយ ដែល បណ្ដា ឲ្យ គោល ជំនឿ តៅហ៊ីត នោះ មាន ការ ប្រេះ ចាក់ ដោយ សារ តែ ការ គោរព និង លើក តម្កើង ជ្រុល ទៅ ចំពោះ ពុព្វ បរះ របស់ គេ ដែល គេ ហៅ ថា អ្នក សាលេះ យ៉ា អញ្ចឹង ហើយ ដែល ជា មូល ហេតុ មួយ ដែល នាំ ឲ្យ គោល ជំនឿ តៅហ៊ីត នេះ មាន ការ ប្រេះ ចាក់ ពី គោល ជំនឿ ដើម ដែល អល់ឡោះ Subhanahu wa ta'ala ជា ម្ចាស់ បង្កើត ឲ្យ យើង ទាំង អស់ គ្នា មក ដើម្បី ឲ្យ ទទួល ស្គាល់ អល់ឡោះ Subhanahu wa ta'ala ម្ចាស់ តែ មួយ គត់ បន្ទាប់ ពី នោះ អល់ឡោះ Subhanahu wa ta'ala ក៏ បាន បញ្ជូន នាប៊ី នូហ អាឡៃហិ សាឡាម ដើម្បី ធ្វើ ការ អំពាវ នាវ កោម របស់ គាត់ ក្រុម របស់ គាត់ ដើម្បី ឲ្យ វិល ត្រឡប់ មក កាន់ គោល ជំនឿ តៅហ៊ីត តែ មួយ វិញ ក៏ ប៉ុន្តែ ដោយ សារ តែ ប្រកាស ជ្រិក ដែល បាន ជ្រាប នៅ ក្នុង គោល ជំនឿ របស់ គេ ដែល ធ្វើ ឲ្យ មាន ការ លំបាក សម្រាប់ ពួក គេ នៅ ក្នុង ការ វិល ត្រឡប់ មក កាន់ គោល ជំនឿ តៅហ៊ីត វិញ អញ្ចឹង នេះ លិន គ្រាន់ តែ លើក យក លក្ខណៈ សង្ខេប តាក់ទង ទៅ នឹង គោល ជំនឿ តៅហ៊ីត នេះ វា គឺ ជា គោល ជំនឿ របស់ បណ្ដា អំបិយៈ បណ្ដា នាប៊ី ពី មុន មក អញ្ចឹង យើង មើល ទៅ លើ បណ្ដា អាយ៉ាត ដែល អល់ឡោះ Subhanahu wa ta'ala បាន បញ្ជាក់ ក្នុង គម្ពីរ អល់កូរ៉ាន ក៏ ដូច ជា បង្ហាញ អំពី គោល ជំហរ នៃ ការ ដាក់វ៉ា របស់ បណ្ដា នាប៊ី ទាំង អស់ នោះ គឺ ពួក គេ ទាំង អស់ ការ ដាក់វ៉ា របស់ ពួក គេ ទៅ កាន់ កោម ក្រុម របស់ ពួក គេ នោះ គឺ តែ និយាយ ថា ya qaumi abudullaha ma lakum min ilahin ghayru
Đôi chơi Nabi Saleh, Nabi Hud, tengah ni ke Nabi dah buat kuat fakah dakwah tercubuh kaum rebah kuat. Đôi chơi Nabi Nuh AS tengah ni buat kita yang dijahitah Ya qawm i'budullaha ma lakum min ilahin ghairuh. Aw khnyom rebah khnyom, aw krom rebah khnyom, minin aw kaum rebah khnyom. Jawab buat ni korup sakra tercubuh Allah. Buat ni kemien mecah nafsing kerapi Allah lah. Ya, jeng. Tengok ni kijir potang roboh benda ambiya, benda syekerai, benda nabi pimun pimun mok dan bukti fakah dakwah ambil niu kerom roboh ke nong nong ka tutu sekol Allah Subhanahu Wa Taala macah temui kon. Jeng ni hai ke awal jalan jang lek lang tak tong tu nang sangat sengkan ruko kul jumna tauhid ya jeng kul jumna tauhid wiki ji kul jumna robah benda ambiya teng oh dal puk ke tfer ka ampil dia manuh lok dambai oi kurup nang tutu skol Allah Subhanahu Wa Taala macah te boy kut ada sum sat ustaz ada sa ta ustaz ban lek lang tak tong jumna ni bae ne khnong pavalsa ustaz ada sa ta jeung bajabon stat khnong prochiche robah umat Nabi Muhammad. Chúng ta sẽ tiếp tục chủng nữa nâng ta cả lăng nơi khăn máy ca rồi có đi chơi ca rồi bọc chơi ca rồi Muhammad rồi có biên tăng bì sở máy môn chơi ca rồi Muhammad rồi sao? Biên tăng bì sở máy môn Nabi Muhammad bọc mà lại. Chắc đối dương bàn bàn lưu nơi khăn nông trực đây rồi bọc Ibn Abbas nơi quạt bàn lược lăng thá. Ông bơ sở rưỡng ní bàn cả lăng nơi sở máy ca Nabi Nuh alaihi salam. Đời xa tới mua là hai đồ bảo vía cứ đời xa ca sờ lánh nâng cửa rụp lưỡi đồng cáng mặc lộ bằng cuốn chuồn chẳng nó không hạt tiền là biết để bạn mình chết á nó biết là miền nhẹ xa này bàn tụ một nạn kẹp tới bộ cái cu rụp chậm lại được có cu rụp tụt đồng bay chỉ ca rụp lực nực hơi côn nó bỏ còn mình mến đồng bay cu rụp tôi chụp rụp bà đi mà đầu tiên còn bà ta nấu bế đài sở mai ca càng ta dù ở ngoài tới hay nhẹ đài chụp nón muốn có bàn sạp bà tới hay nhẹ chụp nón cài máu sở mai anh thá nâng khơi ta nhẹ chụp nón muốn cổ rụp rụp chụp lại bà đi mà còn tới hay đi việc kì chịu cá mùi rồi bỏ chạy tón nó không ca chô đầm bấy ô tiên mà nó đầm bấy ói bà chá ẩm bí cô chụp nơi tao hay đồ tầm trời. Chính bật cá này với bàn cá lăng to to này ra hốt. Xong bây tầm một đầu sở máy rồi bà Nabi Muhammad sallallahu alaihi wa sallam. Ấm bơ sở rít này bàn cá lăng có đầy xa ta cổ rút nâng sở lãnh tư chụp bước al-salihin. Đối chí Allah bàn bạch chạy thả Afaraitumu al-lata wal-uzza wa mana tathalithat al-ukhra al-lata wal-uzza. Tên ảnh này cứ chí chmuh asma rijal salihin al-lata wal-uzza cứ chí chmuh rồi bà bàn đá bụi bẹp bò rác đá bụi quát trên đây là phương bởi lo dù mày nâng Allah nó không nông tập xuyên bạn mình dạy thấy có cái chế mô bỏ ra mà nế đây là có cái này lúc tôi xấu vị bên này có dù có đi bật tỏa em lên hồi chết có tại anh ta bắt đầu là à hà mà hô bà hả tôi chụp bố nhẹ nhàng phương đầm nà tôi còn hành trì được là tiết có nơi đàn lời nữa chắc là biết đây là tôi bộ bình con hành trí ta cắt tiết là bỏ quán cứ có tay anh ta ao bộ kia xong rạng là tí nút hai quạt phơi mà hôm ha đồng bấy chun nè đây phơi đồng đá được cạn cả bạc rõ Allah Subhanahu Wa Taala chắc quạt cứ chìm nước đá rõ Allah ta còn một tay nó biết được quạt sạp tới Allah ta nó quạt sạp tới mà nước các bạn kuru rồi bỏ quạt tục chỉ cả rụm lưng chỉ cả đơn côn nhưng mua là hai tờ ngon đi hết phơi ở nè chúng đoàn cài mõ các từ chỉ cả sherik đời xa ta cả khu rụp tất cả những người nhà chẳng mua hai tất cả đời xa ta cổ rụp những những sở lãnh chứ rồi hút bị phụng đại đạo Allah Subhanahu Wa Taala chìm chạy bàn bàn cầm lạc màu nằm ở con ổ xa xâm rạp ca bọt rai lúc này nên cảnh nhà chị tìm bị trầy khả nạp bình dương cùng phụng sai phụ tốt tại tôn tình nâng bọt thêm bọt ta hãy đối với bàn chị nạ Islam trường miên chùm đưa lưu Allah nâng lạc nạ bọt trùng hỏi cảm vị thế này đai dương nâng bọt là ca hỏi bởi mất và xin chim miên sầm nua tẹt tong tận nông protein ở bọn đi lúc này những cái nhà còn tài sơ xe cho từ khăn nông tung bảo của mình khăn cắm hay việc mình được bỏ dương nông chi chi bỏ sai nơi chúng gọi là bồn đang phong đài
ហើយសូមបញ្ជាក់ផងដែរថាវាគ្មិនចូលរួមនៅរីត្រីនេះគឺឧស្សាហ៍ពុពកាត់មូហាំម៉ាត់លោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណាផ្នែកសាសនាវិទ្យាហើយវាគ្មិនទី២គឺឧស្សាហ៍រុំលីមូហាំម៉ាត់លោកក៏បានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណានៃប្រជារាជអារ៉ាប៊ីសាអូឌីតផ្នែកសាសនាវិទ្យាផងដែរហើយតកតងទៅនឹងប្រធានបណ្ឌិតដាឧស្សាហ៍ខ្ញុំសូមងាកទៅឧស្សា
ដែលអ្នកអ៊ីស្លាមត្រូវមានជំនឿលើអល់ឡោះប្រដៅទៅលើ៤សំខាន់សំខាន់អូសសាហតេតតងសំណួររបស់ខ្ញុំហេតុអ្វីបានជាអ្នកអ៊ីស្លាមនឹងត្រូវមានជំនឿលើអល់ឡោះសិស្សបិស្មិលឡាហ៍តើសំណួរនេះគឺជាសំណួរដែលសំខាន់បំផុតគឺថាសំខាន់ពីព្រោះមានមនុស្សជាច្រើនដែលតែងតែយល់ច្រឡំជាមួយនឹងសាសនាអ៊ីស្លាមដោយគាត់គិតថាសាសនាអ៊ីស្លាម គឺជាសាសនាមួយដែលអបិយជំនឿដែលជំនឿដែលងប់ងល់ជំនឿដែលមិនមានការគិតពិចារណាការយល់ទាំងអស់នេះគឺជាការយល់ច្រឡំទាំងស្រុងឬក៏យើងអាចថាជាការយល់ខុសដោយសារតែគាត់ទទួលព័ត៌មានមិនបានច្បាស់លាស់អំពីសាសនាអ៊ីស្លាមហើយតាមរយៈប្រព័ន្ធផ្សព្វផ្សាយព្រោះជាទូទៅនៅពេលដែលគេឮថាសាសនាអ៊ីស្លាម ចាយថាគំនិតរបស់មនុស្សតែតែរិះរិចទៅរកការភេរវកម្មទៅរកការនិយមជ្រុលទៅរកការធ្វើអត្តឃាតខ្លួនឯងដើម្បីសម្លាប់មនុស្សដើម្បីអីគឺជារឿងដែលខុសខើទាក់ទងនឹងរឿងដែលហិង្សាក៏ប៉ុន្តែតាមពិតរាល់ជំនឿរបស់សាសនាអ៊ីស្លាមទាំងអស់រាល់កិច្ចប្រតិបត្តិរបស់សាសនាអ៊ីស្លាមទាំងអស់គឺសិតតែនាំ ភាពចម្រុងចម្រើនដល់មនុស្សជាតិសន្តិនិងភាពចម្រុងចម្រើនដល់មនុស្សជាតិយើងចូលមកសំណួររបស់យើងថាតើហេតុអ្វីបានជាអ្នកអ៊ីស្លាមមានជំនឿទៅលើអល់ឡោះជាម្ចាស់ឬក៏ដឹងថាអល់ឡោះហ្នឹងគឺជាម្ចាស់ដោយតែយើងនិយាយមិញថាជាអ្នកបង្កើតពិភពលោកជាអ្នកដែលយើងត្រូវគោរពទៅចំពោះទ្រង់បូជាជីវិតរបស់យើងសម្រាប់ទ្រង់លះបង់អ្វីៗសពបែបយ៉ាងសម្រាប់ទ្រង់តើយើងមានហេតុផលអ្វីដែរតើហេតុផលយើងនឹង ដោយតែគេយល់ថាជាជំនឿអរូបីដែលគ្មានហេតុផលដែរឬក៏យ៉ាងម៉េចបើយើងនិយាយថាវាអត់ស៊ីអាកលនិយាយតាមពាក្យសាដែលយើងនិយមប្រើតាមភូមិវាគំនិតបញ្ញារបស់យើងវាអត់ទទួលយកបានវាអត់លុយស៊ីណាស់ទេថាអញ្ចឹងយើងនិយាយពីដើមឡើយថាការដែលនិយមប្រកាន់សាសនាការដែលយកសាសនាធ្វើជាមាគ៌ានៃជីវិត ដើម្បីបូជាសពគ្រប់បែបយ៉ាងដើម្បីព្រះគឺជារឿងធម្មជាតិរបស់មនុស្សធម្មជាតិរបស់មនុស្សតែងតែចង់បានបុគ្គលម្នាក់ឬក៏អវ័យមួយដែលជាទីពឹងជាពិសេសនៅពេលដែលយើងមានទុក្ខនៅពេលដែលយើងមានលំបាកហ្នឹងគឺជាធម្មជាតិរបស់មនុស្សហេតុដូច្នេះហើយទើបជាតាំងពីមានកំណើតនៃមនុស្សលោកមករហូតមកដល់បច្ចុប្បន្ននេះ គឺតែងតែមានសាសនាដោយសារនេះគឺជាធម្មជាតិរបស់ជាសភាវគតិរបស់មនុស្សជាសភាវគតិរបស់មនុស្សដោយដែលនាវីយើងមហាម៉ាសឡឡោះអាឡៃហ្វាសឡាមលោកបានមានប្រសាសន៍ថាគុលលូម៉ូលូទិនយូឡាឌូអាឡៃហ្វិតរ៉ារ៉ាល់ក្មេងដែលចាប់កំណើតមកដែលប្រសូតចេញមកលើផែនដីនេះគឺគាត់ស្ថិតនៅលើសភាវគតិដែលស្អាតប្រៀបដូចជាក្រដាសអញ្ចឹងគឺស្អាតតែម្ដង គឺដឹងថាមានម្ចាស់ដឹងតែប្រកាសជាមានម្ចាស់ហ្វាបាវ៉ាហ៊ុមយូហូវីដានីអូយូណូសេរ៉ានីអូយូម៉ាជីសានីតាមនបីលោកបានបញ្ជាក់ទៀតថាក៏ប្រតែឪពុកម្ដាយទាំងពីររបស់គាត់ហើយនឹងមជ្ឈដ្ឋានដែលគាត់ជ្រុះនៅជុំវិញនឹងកែប្រែគាត់អាចឲ្យគាត់ខ្លាចទៅជាសាសនាយូដាខ្លាចទៅជាសាសនាគ្រីស្ទខ្លាចទៅជាសាសនាម៉ាយូស៊ី ម៉ាជូស៊ីសាសនាដែលគ្រប់ភ្លើងអញ្ចឹងនេះគឺយើងនិយាយថាជាធម្មជាតិរបស់មនុស្សជាពិសេសអ្នកណាដែលបដិសេធគាត់គ្រាន់តែបដិសេធតាមរយៈភាវៈខាងក្រៅរបស់គាត់ទេភាវៈខាងក្រៅជាលក្ខណៈគាត់មិនព្រមទទួលយកការពិតក៏ប៉ុន្តែចិត្តរបស់គាត់គាត់ដឹងនៅក្នុងចិត្តគាត់ដឹងនៅក្នុងចិត្តដឹងនៅក្នុងចិត្តថាពិតជាមានម្ចាស់ដែល
khlang pukae dal neu kup rong dal leup leup banchia neu leu avai avai teang oh dal neu banchia neu leu avai avai teang oh neu pe na pi pisae keu neu pe dal kot mien tuk kot dal mien kruh phai keu kot om mien neuk khoeng avai teang oh om mien neuk khoeng bong bon om mien neuk khoeng trot samat kot neuk khoeng neak na dal a chuay kot rom dok tuk neuk ban su tha neuk khlong pe dal kot ot mien neu na a chuay kot ban khluon ai kot mình ăn chui khuôn ai quạt bàn sắp thì quạt ai rút trong pì tục luôn suốt thanh niên nào để chui quạt nó hơi bật chỉ miến nẹt đàn nơi bị cào đường nắng bật chỉ miến nẹt đàn nơi bị cào đường nắng chứ nẹt nát đàn nơi bị cào đường nắng đại dương sao nó mất thá miến chúa mô thá Allah trong bề sa rắp miến chúa mô thá giao chúa mô thá Allah Allah cứ chỉ biết trong bề sa rắp đại dương ai pray chỉ bề sa tham ai bên thá អ្នកដែលត្រូវគេគោរពអ្នកដែលត្រូវគេលើកតម្កើងអ្នកដែលត្រូវគេដឹងគុណបាទនេះជាហេតុផលមួយចំនួនហើយក្នុងចំណោមហេតុផលដែរហេតុអ្វីដែលយើងគួរជឿឬក៏យើងត្រូវជឿឬក៏អ្នកសាសនាអ៊ីស្លាមសាសនាអ៊ីស្លាមនេះជឿទៅលើព្រះអល់ឡោះពីព្រោះបើយើងពិនិត្យទៅលើរាល់អ្វីដែលមានចែងនៅក្នុងសាសនាអ៊ីស្លាមដែលមានគម្ពីរកូរអានគម្ពីរកូរអានជាគោលហើយនឹងមានប្រសាសន៍របស់ព្យាការីយើងមូហាម៉ាត់សាឡាមដែលសាសនាវិទូរបស់យើងបានចងក្រងនៅក្នុងគម្ពីរណាក្រៅពីគម្ពីរកូរអានហ្នឹងរាល់ចំណុចទាំងអស់នោះគឺនៅតែមានសុពលភាពអាចប្រើបានបានហើយម្នាក់រាល់ច្បាប់ទាំងអស់ហ្នឹងអត់ចេះផុតសុពលភាពនៅតែមានប្រសិទ្ធភាពអាចប្រើបានរាល់ដំណោះស្រាយរាល់បញ្ហាសត្វតែអាចរកដំណោះស្រាយបាននៅក្នុងគម្ពីរកូរ៉ានហើយនឹងប្រសាសន៍របស់ព្យាការីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមហើយមកដល់ពេលនេះយើងមិនទាន់មានចំណុចណាមួយដែលមាននៅក្នុងសាសនាអ៊ីស្លាមដែលផ្ទុយពីការពិតហើយនឹងផ្ទុយអំពីវិទ្យាសាស្ត្រទេមកដល់ពេលនេះដោយដែលអល់ឡោះស៊ូបានអូតាទ្រង់បានប្រកាសគម្រាមដាក់ជាមួយជីសាត់ណាដាក់ជាមួយជីសាត់អល់ឡោះសម្ដែងបានមានបន្ទូលថាយ៉ាងម៉េចអ៊ិនគុនទុំហ្វីរ៉ៃបិមមិមម៉ាណាហ្សលណាអាឡាអាំឌីណាហ្វាតូប៊ីស៊ូរ៉ាតិនមិមមិសប្រសិនបើពួកអ្នកទាំងអស់គ្នាមានបន្ទិលសង្ស័យជាមួយនឹងអ្វីដែលយើងបានបញ្ចុះមកលើខ្ញុំបំរើរបស់យើងម្នាក់នេះគឺព្យាករណ៍យើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមលោកអល់ឡោះបានបញ្ជាក់ថាម៉េចចូលពួកអ្នកទាំងអស់គ្នារកឲ្យបានដូចមួយសម្បិតតែមួយសម្រោះណាដូចសម្បិតតែមួយសម្រោះក៏ប៉ុន្តែមកដល់ពេលនេះគឺមិនតន់មាននរណាម្នាក់រោគឃើញកំហុសដែលវាផ្ទុយពីការពិតឬក៏ផ្ទុយជាមួយនឹងវិទ្យាសាស្ត្រនៅឡើយទេដែលទាំងអស់នេះគឺជាចំណុចដែលយើងពិនិត្យឃើញថាជំនឿទៅចំពោះអល់ឡោះជាម្ចាស់នេះគឺជាជំនឿដែលពិតគឺជាជំនឿដែលពិតហើយបើតាមប្រវត្តិសាស្ត្របើតាមប្រវត្តិសាស្ត្ររបស់ព្យាការីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមហើយនឹងប្រវត្តិនៃសាសនាអ៊ីស្លាមទាំងមូលគឺបញ្ជាក់ច្បាស់នៅលើរឿងហ្នឹងច្បាស់នៅលើរឿងហ្នឹងពីព្រោះយើងមានប្រការជាច្រើនដែលព្យាការីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានប្រាប់ណាហើយអ្វីដែលកើតឡើងចេះតែមានបន្តបន្ទាប់ក្នុងខណៈដែលបើយើងពិនិត្យមើល14សតវត្សមុនអត់អ្នកវិទ្យាសាស្ត្ររកអត់ទាន់ឃើញទេអ្នកវិទ្យាសាស្ត្ររកអត់ទាន់ឃើញទេក៏ប៉ុន្តែលោកបានប្រាប់ថានឹងមានរឿងនេះនឹងមានរឿងនោះមានរឿងនេះមានរឿងនោះហើយឥឡូវកំពុងតែកើតមានឡើងដោយអ្វីដែលលោកបានប្រាប់ហើយជាពិសេសតេតូននឹងវិទ្យាសាស្ត្រដូចជាត្រង់ដូចជាអល់ឡោះជាម្ចាស់បានបញ្ជាក់អំពីការបង្កកំណើតនៅក្នុងផ្ទៃហើយព្យាការីយើងមូហាម៉ាត់សាឡាឡោះឡាមលោកបានរៀបរាប់អំពីការបង្កកំណើតក្នុងផ្ទៃក្នុងករណីកាលនោះអត់ទាន់មានស្កេនទេពីដំណាក់កាលពីមួយដំណាក់កាលដល់មួយដំណាក់កាលមួយដំណាក់កាលនៃការវិវត្តគោនៅក្នុងផ្ទៃម្ដាយហ្នឹងគឺស្មានហើយជាពិសេសព្យាការីយើងលោកមិនមែនជាអ្នកប្រាជ្ញដែលបានសិក្សាស្រាវជ្រាវឲ្យដល់កំពូលទេបាទប៉ុន្តែលោកដឹងអំពីរឿងនេះលោកបានប្រាប់តាំងពី
ជាងតបទៅសម្បត្តិហើយជាងតបសតវត្សតេតតងនឹងការនៅទួតេតតងការកំណត់ទេនឹងក៏ជាការីបានប្រាប់ថាដំណាក់កាលដំបូងប្រមាណមានហ្នឹងហើយនឹងហើយជាសក្ខីភាពមួយដែលយើងបង្ហាញថាអ៊ីស្លាមយើងបានបញ្ជាក់តាំងពីរាប់ពាន់ឆ្នាំមកហើយយល់ទេអត់តេតតងរឿងនោះសូមជឿទេខ្ញុំសូមស្កាត់ទេអត់តេតតងប៉ុន្តែរឿងនេះវាមានច្រើនដែលយើងមិនអាចរៀបរាប់ក្នុងរយៈពេលដ៏ខ្លីបានទេយើងគ្រាន់តែព្យាយាម លើកយកចំណុចមួយចំនួនដែលអាចថាជាអំណាចអំណាងថាអ្វីដែលយើងមានចំនួននេះគឺជាចំនួនដែលពិតមិនមែនជាចំនួនអរូបីមិនមែនជាចំនួនដែលគ្មានហេតុផលទេណាហើយអ៊ីនសាឡោះយើងមានពេលយើងនឹងលើកយកថាយើងមានវិធីអ្វីទៅវាដឹងលើរឿងហ្នឹងតាមទូនអាចបញ្ជាក់ឲ្យមកទូនសាខ្ញុំក៏ចង់ដឹងពាក់ព័ន្ធរឿងដែរទូនសុជិននឹង ในอิสลามយើងមានជំនឿថាអល់ឡោះគឺជាព្រះគឺជាម្ចាស់ជាអ្នកបង្កើតពិភពលោកជាអ្នកបង្កើតចក្រវាឡទាំងមូលជាអ្នកបង្កើតមនុស្សលោកជាអ្នកបង្កើតយិនដែលយ៉ាងហ្នឹងថាពួកអមនុស្សអមនុស្សនិយាយចំអ្វីអ្វីទាំងអស់គឺសត្វតែជាភាវៈដែលអល់ឡោះជាម្ចាស់ទ្រង់បានបង្កើតដែលអល់ឡោះជាម្ចាស់ទ្រង់បានបង្កើតក៏ប៉ុន្តែបើយើង លើកបាក់លោកយកប្រសាសន៍របស់ព្យាចរៃម៉ៃម៉ៃហ្នឹងណាប្រសាសន៍របស់ព្យាចរៃម៉ៃម៉ៃថាពេលដែលប្រសូតឡើងភ្លាមគឺដឹងថាអល់ឡោះជាម្ចាស់ក៏ប៉ុន្តែត្រូវបានមជ្ឈដ្ឋានជុំវិញហ្នឹងកែប្រែគាត់ឲ្យទៅជាទៅជាអត់ដឹងវិញទៅជាអត់ស្គាល់វិញអត់ស្គាល់ម្ចាស់វិញអញ្ចឹងសួរថាចុះយើងមានវិធីអ្វីដែរទេដែលយើងអាចវិភាកទៅ អស្គាល់អល់ឡោះដឹកស្គាល់ថាមានអល់ឡោះអញ្ចឹងតាមរយៈការចងក្រងរបស់សាសនាបៃតុអ៊ីស្លាមរបស់យើងយើងថាមានពីរវិធីសាស្ត្រដើម្បីយើងវិភាគយើងពិចារណាឲ្យដឹងដែលថាផ្លូវទៅរកការស្គាល់អល់ឡោះមានពីរវិធីសាស្ត្រវិធីសាស្ត្រទី1គឺជាវិធីសាស្ត្រដែលយើងយក វិចារណៈញាណរបស់យើងយកបញ្ញារបស់យើងទៅវិភាគលើភាវៈទាំងឡាយដែលនៅជុំវិញខ្លួនរបស់យើងភាវៈទាំងឡាយដែលមាននៅក្នុងចក្រវាលដែលជាការបង្កើតរបស់អល់ឡោះជាម្ចាស់ដែលជាការបង្កើតរបស់អល់ឡោះជាម្ចាស់ណាដែលយើងមើលថាដែលយើងវិភាគមើលអ្វីដែលជាអាយាទុលកោនីអាយាទុលកោនអ្វីដែលនៅចក្រវាល ហើយវិធីទី2គឺយើងស្គាល់អល់ឡោះតាមរយៈការណែនាំរបស់ទ្រង់នៅក្នុងគម្ពីរអល់កូរ៉ានក្នុងគម្ពីរអល់កូរ៉ានដែលយើងយកបញ្ញារបស់យើងទៅវិភាគលើបន្ទូលរបស់ទ្រង់ដែលទ្រង់បានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានក្នុងគម្ពីរអល់កូរ៉ានអ៊ីម៉ាមអ៊ីប្នុលកៃមរ៉ហីម៉ាហ៊ុលឡោះ ក៏បានមានក៏បានសរសេរនៅក្នុងសៀវភៅរបស់គាត់ថា الرب تعالى يدعو عباده في القرآن إلى معرفته عن طريقين. الله جميع جه بان أمبيو نيو كنيوم بمار بطرون نتنو كمبيا القرآن لم بي أسكول تنو تعمل يبي وثي دي موي النظر في مفعولاته كو ين مل ين بيشارنا ين بيبيا تلو أفاي دي ترون عمان مكان مي دي بريكان بريتت أفاي أفاي سب باب يعني ដែលយើងថាតាមរយៈយើងប្រាកដអានេះយើងគ្រាន់តែវិភាគឲ្យដឹងថាមានម្ចាស់ឬក៏គ្មានមានអ្នកបង្កើតឬក៏គ្មានបន្តមកទៀតគឺយើងវិភាគគឺឬក៏យើងស្គាល់យើងយកគំនិតបញ្ញារបស់យើងមកវិភាគទៅលើគម្ពីរកូរ៉ានដែលទ្រង់បានបញ្ចុះមកតាមរយៈព្យាការីយើងមូហាម៉ាត់ សាឡឡោះអាឡៃហិសាឡាមដូចដែលយើងបានលើកឡើងបែបហ្នឹងណាអត់តែមានចំណុចដែលខ្វះខាតនៅឡើយទេណាអត់តែមានចំណុចដែលខ្វះខាតនៅឡើយទេអញ្ចឹងយើងមើលជុំវិញខ្លួនរបស់យើងមេដីនិងអវយវ័យទាំងអស់សួរថាអ្នកដែលពូកែបំផុតនៅលើផែនដីនេះឬក៏មនុស្សទាំងអស់ប្រមូលផ្ដុំគ្នាអាចកែប្រែអ្វីបានទេនៅលើចក្រវាលអត់អាចកែប្រែបានទេឧទាហរណ៍ ពេលខ្លះយប់រយៈពេលយូរឬក៏រយៈពេលខ្លីវាមិនពេញចិត្តនឹងយើង
มันเป็นจิตนานาม่ะเนี่ยว่าถ้าเอ้ยยุบจรางเปกถือไอ้ขาดเปกวลีក្នុងការประกอบរបររោគស៊ីផ្សេងផ្សេងក្នុងការធ្វើការអភិវឌ្ឍផ្សេងផ្សេងអេឲ្យវាខ្លីជាងនឹងតិចឲ្យវាវែងជាងនឹងតិចបញ្ជាបានទេមិនអាចបញ្ជាបានទេឬក៏ពេកថ្ងៃវាក្រៅពេកវាវានេះពេកគ្មាននានាម្នាក់អាចបញ្ជាបានទេគ្មាននានាម្នាក់អាចបញ្ជាបានទេយើងមើលតាមរយៈ គ្រោះធម្មជាតិស៊ូណាមីគឺជាភស្តុតាងមួយធំបំផុតដែលយើងដឹងថាប្រទេសជប៉ុនគឺជាប្រទេសដែលមានវិទ្យាសាស្ត្ររីចម្រើនកំពូលបំផុតតទៅចែកកម្ពុជាចែកកម្ពុជានឹងកំពូលបំផុតគាត់នៅតែទប់អត់បានទេជាមួយនឹងរលកស៊ូណាមីគាត់នៅតែទប់អត់បានទេស៊ូថាមានអ្នកណាកែប្រែកំហុសអាហ្នឹងកើតមានឡើងបានទេអត់មានទេឬក៏ថាហេផែនដីនេះចាប់ដើមចង្អៀតហើយ បង្កើតផែនដីមួយទៀតឲ្យដូចនឹងផែនដីមនុស្សអាចនៅបានអាចធ្វើការយល់ដូចនៅផែនដីនេះបានឲ្យស្មើនឹងអានឹងបានអត់អាចធ្វើបានទេឬក៏គេហៅបើអង្គទេហោះយើងនិយាយលើកឡើងមកវាច្រើនមែនទេហើយមួយទៀតអល់ឡោះបានអំពាវនាវយើងឲ្យមើលនៅក្នុងខ្លួនវ៉ាហ្វីអង្គហ្វូស៊ីគុំអាហ្វាឡាតុបស៊ីរូនរបស់អង្គជានៅក្នុងកូរ៉ានវ៉ាហ្វីអង្គហ្វូស៊ីគុំអាហ្វាឡាតុបស៊ីរូននៅក្នុងខ្លួនរបស់ពួកអ្នកតើពួកអ្នក มันบานเมื่อคืนคืนเดียวสู้ท่าเยิ้มได้อ้างท่าเชื่อมจัดในสมบัติครูนมวยนี่อืมนี่นะก็ดำไปไหนตอนนี้สู้ท่าเยิ้มอ้างการบัญชีเลยครูนเยิ้มมาดิอืมไอ้กลมชื่อไงนี่อังละวอลการไอ้กลมชื่อหรือก็ไงนี่มันมีการจราหน้ากลมงวยเกงหรือก็กลมเจ๊หรือก็กลมจ๊อ អត់អាចបានទេអត់អាចបញ្ជាបានទេដល់ពេលឈឺវាឈឺដល់ពេលជាវាជាដល់ពេលវាត្រូវស្លាប់បាត់បង់ជីវិតទៅវិញគឺវាទៅគ្មាននរណាម្នាក់អាចបញ្ជាទៅលើក្នុងខ្លួនយើងនេះបានទេអត់អាចបញ្ជាបាននេះគឺជាភស្តុតាងមួយបញ្ជាថាពិតជាមានម្ចាស់មែនពិតជាមានអ្នកដែលនៅពីក្រោយរឿងហ្នឹងដែលបញ្ជាលើរឿងហ្នឹងដែលបញ្ជាលើរឿងហ្នឹង បើយើងប្រៀបធៀបជាមួយនឹងបច្ចេកវិទ្យាយើងសម័យបច្ចុប្បន្នកម្មវិធីដែលមាននៅក្នុងកុំព្យូទ័រទៅកម្មវិធីនៅក្នុងកុំព្យូទ័រឧទាហរណ៍កម្មវិធីហ្គេមដែលយើងអាចបញ្ជាអ្វីសពគ្រប់បែបយ៉ាងបានទាំងអស់ចង់ធ្វើអ្វីក៏បានដែរប៉ុន្តែរាល់ការធ្វើរបស់យើងសិតតែស្របតាមកូដដែលគេចងមកខុសកូដវាជាអត់ចេញអេរ៉ាសិនតាមែនអត់អញ្ចឹងយើងអាចសន្មតថាហ្គេមនេះមាន การล้างดักครูนไอ้ได้เหมือนมีเนี่ยบังการวิ้งหรือก็อย่างไรเกมปัจจุบันเนี่ยได้บังการปัจจุบันเนี่ยได้จองโค้ดตามเอาไว้ได้กี่จังบาลมาจากโค้ดหนึ่งจังบาลนี่คือจีพอตังมีเงี้ยได้ยังไงเอาในบ้านบอกสลายบ้านจึงในขนมแผ่นใดนี้ในเปย์ได้มีโนนามันเนี่ยอาจบัญชีอาจกำหนดตามจำลองจัดครูนไอ้บ้านบ้านไหนถ้ามีน អ្នកដែលនៅពីក្រៅរឿងហ្នឹងចាំបញ្ជារឿងហ្នឹងចាំបញ្ជារឿងហ្នឹងឯដូចជាទូនឹងឯដូចថាខ្ញុំចាប់អារម្មណ៍បើសិនជាយើងយកពេលវេលានឹងដើម្បីបកស្រាយថាអ្នកអ៊ីស្លាមត្រូវមានជំនឿបែបណាល្អៗខ្ញុំគិតថារយៈគ្រាន់តែសំណួរមួយហ្នឹងបើយើងប្រើពេលមួយម៉ោងដើម្បីបកស្រាយខ្ញុំគិតថាមិនគ្រប់គ្រាន់ទេហើយដូចឧស្តាសបានលើកឡើងខ្លះៗពាក់ព័ន្ធទៅនឹងភស្តុតាង นั่นไงตูนทางแต่ตองโกดเองนั่งยิ่งเมื่อตอนมือยิ่งเนื้อเลือดพบแผ่นใดรวบปนลิ้นเนี่ยแต่กระยาดใดยิ่งยิ่งเพียบขอกเนี่ยนั่นไงหายมนุษย์การมาโดยคลิปปันใต้มุกหมดขอกเนี่ยนี่เชี่ยวพอต่างคลาดได้เป็นเจ้าท่าปัจจุบันเนี่ยได้ครุกรองไปเลยนู่นไงหายอุตสาหะแต่ตองยิ่งจ้องนั่งปีค้างอุตสาหะผู้ประกาศวิ่งแต่ตองโดยอุตสาหะรุ่มเล็กกับบ้านเลือกหลังใบมันเจ้งแต่ตองตนนั่งอิสลามแต่มีจุ่มเนื้อคลาหายอุตสาหะรุ่มเล็กกับบ้านเลือ
Allah mi bantu prab pi hat ka teng oh nang ustaz sa nyom chong dang tha ta jeung trou tver duem dech teup dang tha Allah nang keu chi mchah robos jeung pat pokot man ustaz alhamdulillah aku nshan dola ni ya awai dalen chong ru jumnai bentik mun nang len chlai dol sam nam ceng jeung dang tha ne Islam keu ជាលក្ខណៈក្នុងការទទួលស្គាល់របស់សុផានោះតើជាម្ចាស់តែមួយគត់ដោយសារតែមាន
potang cicran dan ban mencet tiang akal tiang ka natal tiang ada tuan dong lima mencet menyenyak jeng sumpai ta net men men Islam dan sama dah ada musyrikin musyrikin ka puke chưa tha Allah subhanahu wa taala chi mechah chi dak makan dai do chi Allah ban mencet nong kopi Quran no pi da puke tfer damna no tam samot hat no pi da puke chu pertah no kru asan ពេលនោះគឺជាពេលដែលពួកគេដុអាបួងសួងសុំពីអល់ឡោះសុបហានវតាមិចាស់ទីមួយគាត់ហើយអល់ឡោះបានបញ្ជាក់ទេថាអើនៅពេលមូហាម៉ាត់បើសិនជាអ្នកសួរទៅចំពោះពួកទាំងអស់នោះថាតើអ្នកណាគឺជាអ្នកបង្កើតបង្កើតលោកីទាំងអស់នេះពួកគេនឹងឆ្លើយថាអ៊ីឡាយកូលុនអល់ឡោះពួកគេនឹងឆ្លើយថាអល់ឡោះជាអ្នកបង្កើតអញ្ចឹងចង់និយាយថាសូម្បីតែពួកមូស្លីមនៅសម័យនោះក៏ពួកគេជំនឿ ថាអល់ឡោះសុបហានវតាឡាជាម្ចាស់ជាអ្នកបង្កើតដែរដែលហៅថាតៅហ៊ីតអរ៉ូបូបៀយ៉ានេះសំខាន់ក៏ប៉ុន្តែគ្រាន់ថាពួកគេនៅក្នុងផ្នែកនៃតៅហ៊ីតអរ៉ូបូបៀយ៉ានេះគឺមានការឈិរិកលេឡំនៅប្រការដែរឈិរិកតែប៉ុណ្ណោះអញ្ចឹងតើតើនឹងអ្វីដែលទូរ៉ាំលីលឹមសុំបន្ថែមបើហ្នឹងថាសំនួរមិញលោកលោកនេះបាន នៅក្នុងនាមយើងជាអ្នកអ៊ីស្លាមហើយតើយើងធ្វើដូចម៉េចដើម្បីដឹងថាអល់ឡោះនឹងគឺជាម្ចាស់របស់យើងមែនទូរ៉ាប់លីជួយបកស្រាយជំនឿទីទៅមិញនេះវិធីសាស្ត្រដែលយើងអាចវិភាគបានអំពីវិធីសាស្ត្រមិញយើងបានលើកយកវិធីសាស្ត្រទី1គឺយើងវិភាគទៅលើ អ្វីដែលនៅជុំវិញខ្លួនយើងនៅអ្វីដែលនៅក្នុងខ្លួនយើងគឺយើងវិភាគតាមរយៈបញ្ញារបស់យើងដែលអាចបញ្ជាក់ដឹងថាជាម្ចាស់ហើយនឹងមួយទៀតគឺយើងវិភាគទៅលើគម្ពីរអកូរ៉ានអ្វីដែលឡោះបានបញ្ជាក់ប្រាប់ថាម្ចាស់គឺជាជាអ្នកដែលបានបង្កើតជាអ្នកដែលបានផ្ដល់ប្រទាននៅលៀមសការៈជាអ្នកដែលទ្រទ្រង់ជាអ្នកដែលកំណត់អាយុជីវិតជាអ្នកដែលកំណត់អីដែលយើងបានលើកឧទាហរណ៍មិនថាគ្មានអ្នកណាអាចកំណត់អាយុជីវិតខ្លួ
Allah គឺជាម្ចាស់ហើយមួយទៀតនៅពេលដែលអល់ឡោះជាម្ចាស់ទ្រង់បានរៀបរាប់ថាមូលហេតុអីដែលយើងត្រូវគោរពទ្រង់កុំឲ្យគោរពអ្នកផ្សេងហ្នឹងត្រង់បានព្រៀបធៀបថាពីរឿងថាតើពួកអ្នកដែលពួកអ្នកឯងកំពុងតែបួងសួងសុំនេះអ្នកដែលពួកអ្នកកំពុងតែគោរពនេះស្ដាប់ឮឬទេមើលឃើញឬទេអាចការពារសំបីតែការពារខ្លួនឯង អាចធ្វើបានឬទេបើខ្លះសំបីតែខ្លួនឯងការពារខ្លួនឯងបានផងរឿងអីដែលយើងត្រូវតែរឹកទៅរឹកដូចជានៅក្នុងអាយ៉ាត់កូរ៉ានរបស់អល់ឡោះស៊ុបហានវ៉តាអាឡាបានមានបន្ទូលថាវ៉មិនអាយ៉ាទីហ៊ីអល់ឡៃលវ៉ាន់នាហារវ៉ាស់ស៊ុមស៊ូវ៉ាល់កមរវ៉ាឡាតស្ជូឌូលិសស៊ាំស៊ីវ៉ាឡាលិលកមរីវ៉ាស្ជូឌូលិលឡៃលាឌីខាឡាកហ៊ុនអ៊ីនគុនទុមអ៊ីយ៉ាហ៊ូតាអ៊ូ អត់មានចេតនាក្នុងចំណងសញ្ញាដែលបញ្ជាក់អំពីទ្រង់ពេលយប់និងពេលថ្ងៃដូចយើងលើកឡើងមិញអត់មានណាហើយបជាវាបានទេណាអត់មានណាហើយបជាទេកំតនយប់កំតនភ្លឺដីអត់តន់ចែកគេអត់តន់ចែកអត់អាចបានទេណាពេលយប់និងពេលថ្ងៃណាប្រច័ណ្ឌនិងព្រះអាទិត្យដែលវាបង្កឲ្យមានពេលយប់ពេលថ្ងៃនោះគឺប្រច័ណ្ឌនិងព្រះអាទិត្យប្រច័ណ្ឌព្រះអាទិត្យនេះសួរថាមានណាហើយបជាវាបានទេអឺ ហេកំតនលិចកំតនរះអត់អាចបានឬក៏ហេចង់ឲ្យវារះមកពីខាងលិចវិញម្ដងអត់អាចណាធ្វើបានទេតើតើនឹងរឿងអញ្ចឹងមិនជាថាមានអ្នកនៅបញ្ជាពីក្រៅរឿងហ្នឹងអត់តោះមកទៀតអត់មកចេះថាយ៉ាងម៉េចចូលពួកអ្នកកុំគោរពកុំក្រាបសំពះទៅប្រចាំនឹងព្រះទិនដូចហ្នឹងហើយ ដែលវាជាអ្នកដែលត្រូវគេបង្កើតមកលាតស៊ីទូលិសាំសិវាលកាមរវ៉ាស់ជូឌូលិលឡាកបណាចូសុជូតគោក្រាបសំពះគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ដែលបានបង្កើតពួកអស់ណាហេនេះគឺជាគេថាហេតុផលមួយដែលលូសិកមែនទេហេតុផលមួយដែលលូសិកមែនទេតែតំនឹងចំណុចមួយទៀតដែលយើង
Abu Bakar Muhammad dan Ustaz Rumli Muhammad hai Ustaz ko chi krom neak sapsai sasana Islam de Kampuchea phong dae hai lok neak nieng kanya chi ti mitrei ba san chi mien samnuo tae tong te nang pratinabot ni lok neak nieng kroan tae sasei chou knong ktuong praop comment khang krom hai vi khmuat robos yeung ko nang pchiea bok srai neu chmuat robos lok neak nieng phong dae Ustaz nyom ban khoeng samnuo praimat ni muoy doy kot មានន័យថាគាត់អត់មានសួរគ្រាន់តែគាត់ចំណាប់អារម្មណ៍លើប្រធានបទនេះបន្តិចដោយសារតែគាត់ជាអ្នកទើមចូលអ៊ីស្លាមអញ្ចឹងណាហើយគាត់ព្យាយាមក៏ប្រាប់ថាគាត់ទើមចូលអ៊ីស្លាមហើយគាត់ព្យាយាមស្ដាប់ហើយគាត់អរគុណតែចំពោះឧស្សាហ៍ឧស្សាហ៍ដែលបានជួយបកស្រាយនឹងឧស្សាហ៍ដោយសារតែខ្ញុំស្ដាប់ឧស្សាហ៍រំលីលើកឡើងច្រើនតាក់ទងទៅនឹងផោះតាងតាក់នងតាធ្វើមិនត្រូវយើងជឿថា យើងពិតជាមានអល់ឡោះជាម្ចាស់របស់យើងអីសពបែបយ៉ាងហ្នឹងអូស្តាសអប៊ូបកររតាអវ័យទៅជាការមានជំនឿលើនាមឬក៏ព្រះនាមឬក៏លក្ខណៈរបស់ទ្រង់នោះអូស្តាសអូខេអរគុណច្រើនឥឡូវនេះចឹងលន់សូមបន្តបកស្រាយតាក់ទងទៅនឹងសំណួរមិញចឹងយើងនឹងហៅថាចំពោះយើងដែលជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡា គឺយើងត្រូវជឿទៅលើអ្វីដែលអល់ឡោះស៊ុបហានាហូវតាអាឡាជាម្ចាស់បានរៀបរាប់នៅក្នុងពុទ្ធកូរ៉ានណាអំពីបណ្ដាសិហ្វាត់លក្ខណៈរបស់ទ្រង់ឬក៏បណ្ដាព្រះនាមឈ្មោះរបស់ទ្រង់ពីព្រោះបណ្ដាឈ្មោះរបស់អល់ឡោះស៊ុបហានាហូវតាជាម្ចាស់គឺមានច្រើនលើលោកដែលយើងមិនអាចរាប់បានយោងទៅតាមហាឌីសនប៊ីបានបញ្ជាក់ជាច្រើនណាអញ្ចឹងក្នុងនាមយើងជា បណ្ដាសិហ្វាត់លក្ខណៈរបស់ទ្រង់នោះក៏មានច្រើនដែរអញ្ចឹងក្នុងនាមយើងជាអ្នកជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដោយទ្រង់បានលើកឡើងបាញ់វិញនោះគឺយើងត្រូវតែជឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាជាម្ចាស់ត្រូវជឿទៅលើបណ្ដាសិហ្វាត់សិហ្វាត់លក្ខណៈរបស់ទ្រង់ជាច្រើនដែលទ្រង់បានរៀបរាប់នៅក្នុងពុទ្ធកូរ៉ានដោយខ្លួនតែងទ្រង់ណាឬក៏អ្វីដែលរ៉ាស៊ូលឡោះជាក្រៃមហាម៉ាត់សល
tiếng ơn nó chỉ mùi nâng sĩ phát rộng bác mạc lộ bản tế. Vì vậy Allah subhanahu wa ta'ala bản mệnh chạy nó không đồng bộ biển của Quran. Lấy xa kèm mít lì hì xây, và hùa xà mì ôn bó xìr.
miên vầy mùi mong bổ đôi tâm nâng Allah subhanahu wa ta'ala bàn tế. Allah subhanahu wa ta'ala chỉ mình chạy mà hà lưu, mà hà khờ. Chẳng chẳng gì ta lại đi khá. À vậy đây chỉ sifat rà bà Allah subhanahu wa ta'ala viên mình đôi sifat rà bà mạc lộn. Nói thế. Chẳng chẳng tự ọc nên trâu ta iman, trâu ta isbat, trâu ta tự tùa sko nâng ọc đây Allah subhanahu wa ta'ala chỉ mình chạy bàn rịp rõ bà nông kông bì Al-Quran. Ya hai awai da Rasulullah sallallahu alaihi wasallam ban riprob no khnung banda hadis robah Nabi Muhammad sallallahu alaihi wasallam dau khmien ka kae prae na atanai daam robah vi rư ko priep thiep sifat nu chmuoy nang sifat makhlouq ban te ya chan ni keu chi ku chumneu robah jeung chi neak Islam dal tha jeung iman chumneu te chpuo Allah subhanahu wa taala keu jeung trơ ta chue tên oh nợ với đạo Allah subhanahu wa taala bàn prap om pi mình hát sifat được không trúng nên anh cứ chia ca sùng khán và ca đại sùng khán đại dương ở cái trâu trâu mà bao mình sợ thế khi mình còn thế hãy chia viên om pi ca tiếp tiếp nợ sifat được Allah subhanahu wa taala từ nằm một lúc hãy còn chia viên phòng đấy om pi ca bắt đi sai nợ sifat nào mũi đại trúng bàn rip rap đại luôn ấy thà nuốt khi chia sifat được Allah hay dương tâm bạn đi sai nó sự phạt nó rất là nafi, nếu có chỉ bảy nhà đại cụ thản phòng này, chứng dương ở này chỉ mặc lốp, cứ dương trâu ta tụt tụt có nơi ở vây đạo Allah subhanahu wa taala mình tu nông cung biết Quran, nè, cứ cung Quran subhanahu wa taala dương nông công ca iman chấm nơi tới chấm Allah subhanahu wa taala, tới chấm bộ bản đa sự phạt của Allah subhanahu wa taala, tới chấm bộ bản đa perniem, để chấm bộ của Allah subhanahu wa taala. Usaha tetong tenang chum nưa lơ Allah tetong chum nưa lơ praniem Allah tetong chum nưa lakna rob Allah usaha sa ta avai te chi kol ka nei chum nưa tong on usaha sa aich leuk laung ban te usaha kol ka keu doi lem ban bencheak bing keu tha samrab jeung chi ne mien chum nưa chpuo Allah subhanahu wa taala keu jeung trul ta tatu skuan nam ya chief wing ampi ka patisat no sifat na muay da Allah ban nijei no kumpi Al-Quran nam hai ye te patisat tha sifat no mun men che sifat Allah te rư ko bok prae no athanei no te che nei phsei ha ye hau tha ta'wil dal prae cha ampi nei daem robas vi nam anchang samrab jeung tong ok ni keu trou ta mien ka chue totu skol no sifat no doy chiếc viên ông Pika Pripodoy tôi đang sử phạt rộng mạc lộ hay như đang hay ta sử phạt rộng mạc lộ đây chỉ sử phạt rộng mạc lộ subhanahu wa ta'ala cứ mật đôi sử phạt mạc lộ đại khát cứ dân cùng bồi bà rắm lại ta nó biết đầy dân từ tùa sổ là sử phạt nào mua đây chỉ sử phạt rộng mạc lộ thay viện đôi mạc lộ anh đang mệt mệt thì anh ít khi chỉ ca sở mau sở mai rộng mạc lộ chứ ca sở mau tổng ai sở mai tổng ai nó vui kì dân cầm học cho con rồi bảo dân luôn này. Bí bố Allah subhanahu wa ta'ala pra phải thá. Với đại trị sĩ phát rồi Allah subhanahu wa ta'ala cứ mặn đôi sĩ phát mặc lộp nụ tế. Và ốc con ốc xa xâm rạp ca bằng thay một tệ tổng tên nâng cô mình thà cô ca này ca mình chùm nưa lộ Allah đâm bay ai chùm nưa dương căn tờ đơn môn chùm nưa dương căn tờ trâm trơ mình thà thôi chẳng ná chương công biết thiếp tháo rồi viên lẽ nào rồi bỏ lo chỉ muốn nâng sắp hiệp xem xem nâng mình ai tự rồi ok ở con ở sao tại tông tên nâng ở cao bỏ ra nè ở sao rung liên nhóm trong đang khá khá ông pi đại sai dương ban chỉ chạy mà dù mà hỏi tại tông tên nâng cô chủ nữ tặng ở nâng ở sao anh dễ đại lại ta sẵn sàng với tu Islam cùng pu tặng bốn nâng quán mình tu sẵn sàng bạp nát đấy chung pu cô chủ nữ nó ở sao ai bỏ ra bán ở sao nên sầm nô đấy có chia sầm nô đại là họ đấy có phần thấy trong môn đường châu đào sầm nô nước bạn phải chơi giờ ngỏ màu ngay môn đường châu sầm nô dừng trong bạch kẹt và tích tha rừng iman chỉ môi đường chmu brinem ra bỏ ló hay đường sifar ra bỏ ló cứ chơi rừng đại thống cứ chơi rừng đại miền phải nhà chầm rồng chầm ra chơi ớn cứ chơi rừng đại dương trai ca vì phía ở riêng lạch lòng chừng đi chẳng là sau phê vì lý này bà hai chứ mình ai chờ bà chứ mình ai bỏ sài bỏ sài tù lông tù lê tê bỏ sài tù lông tù lê tê hay tết tốt nâng cô ca là bỏ imam tẹp buồn đại dương miên tại imam Abu Hanifa imam Malik nâng mà thật Maliki hay imam Shafi'i Muhammad bin Idris
hay nâng Imam Ahmad bin Hanbal chứng ulama tiếng 4 nó có cứ có miên câu ca tại một đôi kia đó miên câu ca tại một đây gì lệch là rúm đó mình ai lên sầm đây nó có một đong với đó sao tại đi chứng cứ có miên câu ca tại một đôi kia đôi đại sát Abu Bakr ban lương làm bài mà chẳng cứ miên câu ca tại một đôi kia cứ tìm mũi tổ tuồn squal đôi à vây đại Allah bạn mà chép ram trong Quran tentu skol doa awal dal pihakaraya Muhammad Sallallahu Alaihi Wasallam lupa baca prab dan tentang hadis dal terang-terang hadis dal sahih dan yang hadis dal sahih. Nampak dah yang deng hadis yang sahih hai, dah khat yang terang tapi tertul. Doa kemien riyeh, doa kemien mentel sangsai, doa kemien mac bantai mac bantai admin jangan. Ini kerja kolkar bah pukat, kerja kolkar bah pukat. Hai đối đại sát Abu Bakr bàn lược làng mình chăng cứ dường miền không cam miền iman ní đâm bay dường cam bia khôn dường là chỉ này là miền iman pro đối dường đằng hai ta dường prang prai nhà vậy cháu cứ đâm bay tì mũi cam bia khôn dường hay là tì pi nè đại công cô sa bao dường cam bia bồ quát âm bí cam khảo chư cô cam bia bồ quát âm bí bây giờ cây thập bị lên nó rụng chăng đâm bay cam bia khôn dường cây lô dường plot đôi dân đôi nhầm gì mình thay rương đi rương thấu mà mình rương tốt thì ớt cho chê khi nó dạy bê pram bà mùi này tí hẳn ớt ớt thì nhưng cứ có miên cô ca đôi này thì mùi ta tù sủa mình nhắm hay nâng tí bí bà sân bà Allah pra ta ớt miên có thả ớt miên này đôi Allah bà chê thả ồ lâm nhà cô là hú cung phu văn hạt có ớt miên đại cụ bà đôi chứng khi miên ở nàm này hiên tha lợi bì năng thế là ta khu tù hú xì nà tù và là nâu trong mình ngồi ngồi hay còn mình xâm ra mình để này mình kê như thế nhưng đừng bảo vệ ai ở đây sống nhưng ông là thằng miên nhưng thằng miên này ông là thằng miên nhưng từ tôi có thằng miên đau ơi mình miên cái prai ạ tình này thế ạ tình này bởi sao này dương từ tôi cho ạ tình này mùi ní ai đôi ạ miên này để ạ miên cái bài riêng năng thế, từ tu school cứ dừng, từ tu school, ở Parisat dừng Parisat, hay năng cô ca mối tiết, thế kia, dừng một tốt bị dừng từ tu school hay, dừng Parisat ta mình đôi chẳng ở, miền đồ nam mà nè, đôi chỉ mối trung lần, và lâm nhà cũng lâu cũng phải là khi nào anh, lấy ra cầm mít lì say, khi miền đồ nam mà nè, khi miền nào vậy mối để ăn priep perdoi neng trong lai wahuwa samiol basir tama Allah trong mami jebram trong mahalu maka mahalu maka ceng trong prata adoi tama ka prata kot lu khoy bani lu khoy roba kot men doi neng ka lu khoy roba jeung de ceng roal sifat roba Allah teang oh roal lekhana roba Allah teang oh dan Allah ban prab neng knong kumpi Al-Quran ku men doi teang oh nâng cô ca tí bí mình đổi hay nâng cô ca tí bấy cô ca tí bấy cứ dừng đạch ca rùng bưng trong đằng nâng thiết bất nâng xì phạt nó bỏ vào cây phiền thế bữa lo nâng bữa lo lư lư giang mách bữa khơi khơi giang mách anh nâng đạch ôi cặp đạch bất mà ớt áo dương sở mai thì dương con tạc đăng tha lư khơi đôi ở vầy đè đôi ở vầy đè trông ăn prạm trông prạm tha mấy dương tự sủa thành chẳng dương trông prạm tha mấy dương tự sủa thành chỉ cầu cả đôi đè dùng xông lợi vô bà sân bà miền phê xông lợi vô xông đầy nó bỏ Imam Malik dục mò bì bìa tự ngọt khả nì cốt cùng bông tàng côi bằng riêng miên mân hồn mà nẹ trồn mà lẽ khả năng xua định đạo tranh trả cho mọi quan bởi vì gì phải xa chứ đã tuôn nhưng xong xua mùi Allah ba miền tu thà Ar-Rahmanu ala arshi istawa kayfa istawa thà Allah istiwa nila arash istawa nila arash vì yang mấy anh nâng vì yang mấy chứ Imam Malik ya ta al istiwa minhu ghayr ma'qulin ala al istiwa
منه معلوم غير مجهول غير مجهول غير مجهول الاستواء منه غير مجهول يعني كاد كون نو របស់ الله នៅលើ arash នោះគឺគេដឹងមកណាវាអញ្ចឹងអត់អត់អាចកំបាំងទេរឿងហ្នឹងអត្តន័យវាអញ្ចឹងអត់អាចកំបាំងទេអត់អាចប្រែទៅចេះប្រែទៅចុះបានទេអលិសិវាម៉ាឡូមវលកៃហ្វហ្គៃរម៉ាកូលវលកៃហ្វមិនហ្គៃរម៉ាកូលរបៀបយ៉ាងម៉េចយ៉ាងណាម៉េចបានអញ្ចឹងនៅយ៉ាងម៉េចកៃហ្វយ៉ាត់នេះចាំពីពីយើងរសួរពីលក្ខណៈលំអិតគ្មានណាដឹងទេតោះមកទីថាវស្សុអាលុអានុបិតាហាសួរដេញដោលអញ្ចឹងនឹងគឺជារឿងបិតាគឺជារឿងខុសខ្ញុំគិតថានេះឯងនេះគ្មានណាក្រៅពីអ្នកដែលបិទអាសនេះមានណាដែលអ្នកដែលបិទអាសនេះអញ្ចឹងសូមបន្ថែមបន្តិចទៀតទៅថាដើម្បីវិធីយើងបន្ទាប់ពីយើងដឹងពីសម្ដីរបស់គាត់យើងគិតថាវាគ្រប់គ្រាន់សម្រាប់អ្នកដែលត្រូវការចង់បានការបិទវាគ្រប់គ្រាន់ណាស់អ្នកដែលចង់បានការបិទប៉ុន្តែអ្នកដែលមិនចង់បានការបិទទោះបីផោះតាងមក 1,000 ផោះតាងទៀតក៏គាត់នៅតែអត់ស្ងប់ចិត្តគាត់ដែរគាត់នៅតែអត់ស្ងប់ចិត្តគាត់ដែរយើងមើលវិធីសាស្ត្រមួយទៀតឧទាហរណ៍ថាដើម្បីយើងដឹងអំពីលក្ខណៈពិតបាទហេតុអីដែលយើងត្រូវជឿដោយអ្វីដែលគាត់បានប្រាប់ជឿថានៅលើយើងជឿថាគាត់ប្រាប់ថានៅលើយើងជឿថានៅលើប្រាប់ថាលឺយើងជឿថាលឺប្រាប់ថាឃើញជឿថាឃើញហេតុអីបានយើងត្រូវយើងត្រូវជឿអញ្ចឹងណាយើងមើលដើម្បីយើងបង្ហាញពីការពិតនៃភិវៈនេះមួយអត់ទឹកសត្វមួយយើងមានវិធីទី1យើងមើលឃើញផ្ទាល់ទី1យើងអាចមើលឃើញផ្ទាល់យើងមកយើងវិភាគបានយើងមកពុយពោបាទពិពណ៌នាបានណាទី2បើយើងមិនអាចមើលឃើញផ្ទាល់ទេបើនិយាយអល់ឡោះសុបានថាឡាមិនអាចណាទៅឃើញផ្ទាល់ទេអត់មើលឃើញផ្ទាល់ទេយើងមើលគំរូយើងមើលគំរូគំរូរអថយើងមានផលិតផលណាមួយចង់បង្ហាញប្រាប់គេគេយកគំរូមកឲ្យមើលនេះផលិតផលនោះចេះអញ្ចឹងអល់ឡោះសុបានថាឡាក៏មិនមានគំរូទៀតមែនទេអញ្ចឹងនៅតែវិធីមួយទៀតទេគឺការប្រាប់ដំណឹងអញ្ចឹងការប្រាប់ដំណឹងអំពីអល់ឡោះជាម្ចាស់នេះនៅពេលដែលគេប្រាប់យើងអ្វីមួយចម្លើយរបស់វាមានតែ2ទេជឿឬមិនជឿមែនអត់ណាពួកយើងប្រាប់ដំណឹងឧទោខ្ញុំមកវិបត្តិរបស់ខ្ញុំប្រាប់ទៅមកតាមផ្លូវនឹងចេះអញ្ចឹងទូទីបាឡានីនឹងគឺឆ្លើយថាជឿឬក៏មិនជឿពិតឬមិនពិតណាអញ្ចឹងយើងដឹងថាអ្វីដែលអល់ប្រាប់គឺសុទ្ធតែជារឿងពិតអ្វីដែលអល់ប្រាប់គឺដាច់ខាតត្រូវតែជឿណាបន្ទាប់ពីយើងវិភាគពីដំបូងមកណាហើយបើយើងត្រូវជឿទៅពេលនេះពីដំបូងមកយើងវិភាគហើយឃើញថាគាត់គឺពិតជាម្ចាស់មែនណាអញ្ចឹងនៅពេលដែលយើងដឹងអញ្ចឹងអ្វីដែលត្រង់បានប្រាប់យើងជឿណាប៉ុន្តែគោលការណ៍3ដែលយើងបានរៀបរាប់មិញហ្នឹងគឺយើងទទួលស្គាល់បដិសេធថាមិនដូចហើយនឹងមិនចង់ដឹងអំពីលក្ខណៈពិតបែបណាណាអរគុណលោកសាស្ត្រាខ្ញុំគិតថាប្រធានបទនេះបើសិនយើងយកពេល1ម៉ោងមកពិភាក្សារឿងខ្ញុំថាមិនគ្រប់គ្រាន់ទេអរអ៊ីនសាអល់ឡោះនៅសប្តាហ៍ណាមួយខ្ញុំនឹងព្យាយាមអញ្ជើញឧស្សាហ៍ស្អទាំងពីរមកបកស្រាយតាក់ទងនឹងទៀតដោយសារតែខ្ញុំចាប់អារម្មណ៍ការលើកឡើងខាងក្រោយនេះបន្តិចអ៊ីនសាអល់ឡោះវានឹងក្លាយជាប្រធានបទមួយនៅសប្តាហ៍ណាមួយដែលកម្មវិធីយើងនឹងអញ្ជើញឧស្សាហ៍ឧស្សាហ៍ហើយដោយសារតែពេលវេលាយើងនឹងក៏មានបានមកដល់ទីបញ្ចប់ផងដែរឧស្សាហ៍ថាខ្ញុំសូមឧស្សាហ៍អពុពកើតមានអ្វីជាចុងក្រោយតាក់ចំណាប់អារម្មណ៍ចុងក្រោយតាក់ទងនឹងប្រធានបទនេះឧស្សាហ៍សូមជឿអរគុណលោកលានីដែលផ្តល់ឱកាសសម្រាប់ខ្ញុំជាលើកចុងក្រោយចឹងឆ្លៀតក្នុងឱកាសនេះខ្ញុំសូមរំលឹកចំពោះពុំឥស្លាមទាំងអស់ថាក្នុងនាមយើងជាអ្នកមានអ៊ីម៉ានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាគឺយើងត្រូវតែជឿទាំងអស់នៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាជាម្ចាស់បានរៀបរាប់ប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានអំពីបណ្ដាស៊ីហ្វាតរបស់អល់ឡោះនិងបណ្ដាឈ្មោះរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយជឿវាអំពីការភ័យខ្លាចឬក៏សមោលសម័យថាក្រែងលោកចេះក្រែងលោកចុះហើយបើសិនយើងទទួលស្គាល់នូវសិហ្វាតរបស់អល់ឡោះសុបានត្រានេះមួយវានឹងដូចទៅសិហ្វាតរបស់មនុស្សអញ្ចឹងទីយើងត្រូវតែបដិសេធនូវសិហ្វាតហ្នឹងអញ្ចឹងអ្នកដែលគិតវិះអំពីការប្រៀបធៀបហើយវាធ្លាក់ទៅក្នុងប្រការដែលបដិសេធអញ្ចឹងវាក្រៅគោលធនៈទៅទៀតអញ្ចឹងឯង
Semrap jeung chi men iman te chupu Allah Subhanahu wa taala keu jeung trau tae men chumneu te chupu awai da Allah Subhanahu wa taala man rib rob no khnom pu bi Al-Qur'an ning manda hadis abah Rasulullah sallallahu alaihi wasallam hai chi vieng ompi ka priep prodoj sifat na muoy roba Allah Subhanahu wa taala te ning sifat roba makhluk jeung jeung ning ruoj phot ompi rieng ka khnom hai wajib alal muslim al istislam lima sabata anillah. Jambat jempuh yang dari Islam terutai tutu sekolah dan terpukul sifat tengah nu terjumpa Allah Subhanahu wa ta'ala dan yang mendang ompi dendal dan kaifiyat dan kebatwa tengah nu mati ya jeng kerukuan semangat yang insya Allah dan kelai terjun mu'min dan terang-terang insya Allah. Aku cerah Ustaz semerap ka bok serai lalu ini kanya citi mitrai dari sa tak pe belia yang biang kumnat pangnu kami tiro boyeng ko ban mok nati bincap pangdai tam ya kami tiro boyeng ko semua kon tadal ustaz tang pirup dal anjeng curum dal ustaz Abu Bakar ko anjeng mau pikat simria pak ustaz Romli Muhammad ko anjeng pikat badan bom mila cengai ustaz sebab kaca curum hai cicang kray ko men plek akun tu sedikit dal kum pung tam dan hai chum nai pe velia tam dan kam vithit bo jeung rohot mo dot ti banchop hai pisaeh lok nea kanya ban chich like share paypal me islam kampuchea te dol mot phat robot nea nea kanya nu hai teang on ni hai keu chi ka leuk tuk chet do krom ka ngie robos jeung knong ka rih rok poramien thmey thmey prathean bot chi bontop bontop tiet dambei chi pdol nea athavayao te dol bong bon knong ka anuvot oy ban trom trou tam nikia sonna lúc này cái nhà chị tìm mít rơi xôm chủ đề chun phong đại thà cam vị thi rồi bồi dưỡng nâng biến cáp sai to chỉ riêng rồi giúp ngày sai chạp pi vì liềm mong phạm bay xôn xôn đi tì giúp đón mong phạm buồn xôn xôn đi tì giúp khả năng bên ít nhóm bát strip là nên đã sầm rộp sầm rộp cam vị thi prom tang ustaz đại chỉ việc mẫn nâng cầm càng nghe tang ao xôm ao côn nâng chụp rịp đìa và bị lại tàu phi qua hít ra và salam alaikum wa rahmatullah wa barakatuh. لا إله إلا الله محمد رسول الله لا إله إلا الله محمد رسول الله មកកាលែនផ្ដោតជូននៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទីដីចំការខ្នោក៏រត់ពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ មកកាលែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលកូអានឯកទេសអប់រំប្រកបទៅដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ